ម្សិលមិញខ្ញុំឡាយវីដេអូខ្ញុំមិនដឹងតែមកពីមូលហេតុអីខ្ញុំអត់ដឹងទេណាសុំខ្ញុំឡាយវីដេអូមួយឃ្លីបផាត់ថ្ងៃក្រោយខ្ញុំឡាយវីដេអូមួយឃ្លីបហ្នឹងទៅដល់ទៅពេលមិនដឹងជាមកពីមូលហេតុអីខ្ញុំអត់ដឹងមកពីមូលហេតុអីបានជាលក្ខណៈថាគេឲ្យខ្ញុំរីមូវីដេអូហ្នឹងចោលលុបវីដេអូចោលទើបអស់ Facebook លេងបានខ្ញុំអត់ដឹងដែរយល់ដែរដល់ពេលអញ្ចឹងទៅខ្ញុំអត់ដឹងដែរនឹងមកមូលហេតុមកពីអីដល់ពេលទៅខ្ញុំលុបវីដេអូចោលទៅណាឥឡូវចង់ឡាយវីដេអូភាសាទៀតចាំមើលតើគេឲ្យលុបរីមូវវីដេអូទៀតអត់មិនស្អីមកខ្ញុំនិយាយចេះខ្ញុំនិយាយអំពីណាអតាចែមសុកណាអបិចែមសុកនេះមើលស្ដាប់ឲ្យនិយាយដល់អ្នកគ្នាសាំថ្មីណាបងទៀតតើគាត់និយាយស្អីខ្លះon the phone
ចិត្តយ៉ាងខ្លាំងចាប់ពីថ្ងៃនេះមកលាំងគ្មានឈប់ណាខ្ញុំតាំងពីដើមមកខ្ញុំឃើញណាខ្ញុំគ្រប់គ្រងគាត់ណាសម្ដីនៃការវិភាគរបស់គាត់រាល់ការបកស្រាយអំពីសង្គមបញ្ហាសង្គមខ្ញុំគ្រប់គ្រងនិងតាមដានណាណាព្រោះអីហាក់អីបងខ្ញុំនិយាយតាមតាមដានគាត់ព្រោះខ្ញុំយល់ថាគាត់នឹងគឺជាមនុស្សចាស់មួយរូបណាដែលយល់ជ្រាលជ្រៅក្នុងសង្គមណាចេះបែងចែកអ្វីល្អអ្វីអ្វីក្រក់ដល់ទៅពេលឥឡូវហ្នឹងខ្ញុំស្ដាប់គាត់រាល់ថ្ងៃណាខ្ញុំព្រោះអីខ្ញុំគ្រប់គ្រងគាត់តាសម្ដីគាត់និយាយតែប្រមាណគាត់និយាយដាក់សពរាំងណាលោកសំរាំងស៊ីគឹមសខាយ៉ាងម៉េចយ៉ាងម៉េចខ្ញុំចាំស្ដាប់មើលព្រោះខ្ញុំអត់កាប់មុខចូលទៅជេរគាត់ទេណាហូរហើយខ្ញុំចង់និយាយថាគាត់និយាយមានហេតុផលតាមពីដើមមកតើខ្ញុំគ្រប់គ្រងគាត់នឹងចូលចិត្តស្ដាប់គាត់នឹងការបកស្រាយរបស់គាត់ដល់ទៅពេលឥឡូវខ្ញុំស្ដាប់គាត់ទៀតហ្នឹងគេដល់ទៅពេលហ្នឹងស្ដាប់ប៉ះចំគាត់មកនិយាយថាខំវាសនាណាល្អខំវាសនាហើយឯងមកមូលហេតុដែលខំវាសនាជេរមកខំវាសនាយល់ណាយល់ដឹងស្រាក់ជ្រៅអំពីប្រជារាស្ត្រខ្លាំងពេកណាចង់និយាយថាអាខំវាសនានឹងវាជាអ្នកស្នាជាតិហ្មងណាកថាលោកណាខំវាសនាចេញពីគណៈបកសំរងស៊ីដល់សារអីដល់សារតែទឹះអអន់សពុនចិត្តជាមួយលោកសំរងស៊ីទៅបានទៀតចេញណាខ្ញុំថាទៅអត់ចឹងទេណាខ្ញុំមិនដឹងថាគាត់នឹងសេរីមកបិតាប្រៃទៀតមកប្រជុំមើលគាត់ខុសឬមកយ៉ាងម៉េចឬមកក៏គាត់តាមដានរឿងទង្វើរបស់អាខឹមវាសនានឹងបន្តិចពេកហ៎ដែរណាលោកពូចាំសុកប៉ែឯងនេះនេះអប៉ែចាំសុកនេះខ្ញុំគ្រប់គាត់ណាតែគាត់និយាយភាសាមកចេញសេរីចេញមកក្បាលតែមួយបងមកដបតែមួយបងពូនេះពូនេះចេញក្បាលមកដបតែមួយបងគាត់ថាពាក់មួកខុសគ្នាដូចអាមួយពាក់មួកស្ដាំអាមួយពាក់មួកសអាមួយពាក់មួកខ្វៅហ្នឹងតែចេញមកដបតែមួយណាឥឡូវចេញមុខមកសរសើរខឹមវាសនាអេតែនិយាយខឹមវាសនាល្អឯណាណៃឆ្កុយណាបើលោករត់ដងខ្ញុំឃើញតប៉ែចែមសុកនិយាយឃ្លីបវីដេអូមកម្ដងម្ដងឯខ្ញុំជួយចិត្តគ្រប់គ្រងខ្ញុំតាមដានណារាល់នៅការបកស្រាយមកគាត់វាហេតុផលដល់ពេលលើកនេះលើកចតុយមកប្រហើយតែចតុយអស់លក្ខធម៌អាសនាហ្នឹងហ៎ណាអញ្ចឹងខ្ញុំចង់សួរឲ្យថាត្រង់ចិត្តល្អល្អរបស់ខឹមវាសនាណាប៉ែចែមសុកចេះឃើញដល់ឃើញចោះត្រង់អាសនាណាចូលរួមសភាតាំងពី2005លើកដៃអាចមកតពេញថែមកមិនអប៉ែចែមសុកមិននិយាយផងហ៎អាស្ដាវិជេនៀនរះខ្មែរណាជេប្រមកបាត់ណាបាត់ន័យមិនអប៉ែចែមសុកមិននិយាយផងអាស្នាជេប្រសងចង់រំលាយសាសនាហ្នឹងអប៉ែមិននិយាយផងណាមិននិយាយផងមកអាស្ដាលើកដៃសភាណាគំត្រកអត្តរបស់ពេញថែមកតាំងពី2005មកមិនអប៉ែចែមសុកមិននិយាយផងហ៎អាស្ដាលួចស្លឹកឆ្នោតក្រុមប្រសាទខុំសង្កាត់កាលឆ្នាំ2013ណាអប៉ែចែនសុកមិននិយាយផងអីមកចឹងអាស្នាខុសស្នាបំបាយសម្លេងស្លឹកតោកមិនអប៉ែចែនសុកមិននិយាយផងមកចឹងឬមួយក៏អប៉ែចែនសុកនេះភ្លើដឹងខ្សោយអីនេះក៏ភ្លើដឹងខ្សោយអីឬមួយក៏ក្បាលនឹងអត់មានខួរឬមួយក៏អត់មានផ្នែកជាជាខួរក្បាលតាមសង្កេតមើលរបស់បុគ្គលឬបុគ្គលមួយហ្នឹងបាច់ចិត្តមកនិយាយមកបាត់ណាបាត់ណីសឹកតែខំវាសនាខំវាសនាតោះតជាមួយនឹងលោកសំនឹងស៊ីទៅទៀតចេញពីគណៈបកសំរងស៊ីអេលោកលោករដងខ្ញុំឃើញគាត់និយាយបញ្ហាសង្គមរដងទោះគាត់រិះគន់លោកសំរងស៊ីបើប៉ុណ្ណាក៏ដោយខ្ញុំមិនដែលខាងគ្រប់គ្រងកាប់មុខឬមួយក៏ចូលទៅជេរគាត់ដែរព្រោះឲ្យគាត់រិះគន់មានហេតុផលតែលើកនេះអស់លក្ខធម៌អាខំពិសាណាហ្មងចេញកតុយមកហ្មងណាព្រោះអាសនាវាអត់ដែរមានសម្ដានល្អអត់មានដែរគិតថាចង់ជួយប្រទេសជាតិយ៉ាងម៉េចផងហ្នឹងវាញុះបំបាច់បំផ្លាញបំផ្លាញសាសនាបំផ្លាញការយល់ដឹងរបស់កូនខ្មែរបបាច់បបាក់គ្រប់សពបាច់ទាំងអស់ដែលជាប្រយោជន៍ខ្មែរអាសនាលើកដៃសភាអត្តបតពេញថែទៀតលោកសុកឆ្នោតទៀតបាយបាក់ឆាងហងហើយនឹងខ្ញុំគាត់ប្រពន្ធនឹងអត់និយាយផងណាប្រពន្ធនឹងហីអប៉ែចែមសុកនៅທາງខំវាសនាទៅតអត់សុពន្ធចិត្តមួយលោកសំរងស៊ីទឹកខ្ទៀតចេញហ
យាយចឹងដែរឲ្យចុះអាស្ដារលើកដៃអត្តបត្តិឲ្យពេញផែនសុភីមិននិយាយផងលួសស្លឹកឆ្នោតមិននិយាយផងខ្ញុំមិនចង់ថាចាស់ប្រភ្លឺទេតែចាស់នេះលក្ខណៈថាមិនបានភ្លឺណាធ្វើជាភ្លឺណាធ្វើជាភ្លឺច្រឡំហាលោកប៉ែប៉ែចែមសុខល្ងងចុះបើប៉ែចែមសុខភ្លឺចុះអត់ទេមកសេរីជាមួយគ្នាគេហ្មងគាត់ចេញក្បាលមកសេរីជាមួយគ្នាគេហ្មងអាខំពីស្នាមមកប៉ែចែមសុខសេរីជាមួយនេះណាខ្ញុំនិយាយត្រង់ហ្មងសេរីជាមួយអ៊ំលោកជាមួយមកនេះចេញក្បាលដបមកជាមួយគ្នាគាត់ថាពាក់មកខុសគ្នាអាមួយពាក់មកខៀវអាមួយពាក់មកលឿងទៅតែក្បាលមកវាដូចគ្នាហ្នឹងហើយអីមកបងសាអាខំពីស្នាមណាមិនសាស្អាខំពីស្នាអាខំពីស្នាគ្មានតម្លៃអីក្នុងសង្គមហ្មងគ្មានតម្លៃជាមនុស្សផងគ្មានតម្លៃក្នុងកាត់ឲ្យជាឲ្យមនុស្សអានេះអាស្នាគ្មានតម្លៃក្នុងការឲ្យហ្នឹងព្រោះអីមកត្រូវអាស្នាមកអីណាចេះជួយមកពីអាស្នាវិចេះចេះឈឺឆ្អែតឬបជារៀសពេកទៅអាស្នាចេះជេរអីវិធមមិនធំតែជេរជេរតែខ្មែរណាជេរតែបុគ្គលទេវិជេរដល់ខ្មែរទាំងអស់ជេរដោយចេតនាមិនមែនចេះតែអចេតនាណាអាខំពីស្នាវិចេះដោយចេតនាម្ដងហើយម្ដងទៀតភាសាថាខ្មែរគុំរលាយអីគុំរលាយខ្មែរឈាមថោកអោមួយម៉ាត់អើមកពួកអាយុសម្ព័ន្ធពួកអាជនជាសម្ព័ន្ធដែលកាត់ចេញពីស្រុកថោកទៀតគឺស្រុកខ្មែរ7ណាខ្មែរមិនស្អែស្បាញ់ឆ្កែ3អាពូឈាមថោក4 4ណាណាសួរថាអានោះវាអចេតនាមែនអើឬមកក៏វាមកធ្វើជាត្រឡប់តែគាត់ថាអ៊ឹមចេះតែអចេតនាចេះបំណងល្អបំណងល្អមកផ្ទះបាញ់កណ្ដាលក្បាលណាបំណងល្អមកអដេរឆានហ្នឹងត្រង់ណាថាវាទីទទួលលោកអ្វីដែលដាច់កំហុសរបស់វាណាគេថាវាអាយ៉ងគេថាអាដេរឆានឹងគឺជាអាយ៉ងវាចោតថាគេលៀបពណ៌ណែខ្ញុំចង់អញចង់និយាយប្រាប់តែអាស្នាគេចោតអាអាយ៉ងណាគេចោតអញមកមកបំបាយបំបាយបំបាក់ខ្មែរគេចោតអាបំផ្លាញខ្មែរថាអាយ៉ងរកប្រយោជន៍ឲ្យយួនណាអាដេរឆាឯងកំតគេថាគេចោតឯងមើលទង្វើខ្លួនប្រាណឯងសិនអត់យល់ទេមើលទង្វើឯងសិនតើឯងមិនដូចកាច់ដូចគេចោតមែនអត់ឯងត្រូវមើលទង្វើខ្លួនឯងសិនទៅបែបមិននិយាយអាកាសគេចោតឯងដូចឯងចេះនិយាយលោកកឹមសុខាចឹងណាលោកកឹមសុខាសួរថាគណៈប្រជាជនចោតលោកកឹមសុខាធ្វើបាបសួរថាយេឯងចេះនិយាយបែងចែកចេះលើកថ្លឹងថ្លែងថាកំទាន់អាគិតគេចោតតែខ្លួនឯងមានសារអត់សម្លេងរបស់យើងប៉ុនប៉ែតពិតមែនអត់ណ៎ឯងចេះនិយាយចឹងចុះខ្វងគេថាឯងជាអាយ៉ងណាគេជាកញ្ជះអាកញ្ជះណាគេចោតអាកញ្ជះគេអាកញ្ជះបំរោបំរើប្រយោជន៍របស់ប្រយោជន៍ឲ្យយួនគេចេះឯងចឹងថាអាយ៉ងអាកញ្ជះគេស៊ីឈ្នួលបំរើប្រយោជន៍ឲ្យយួនគេចេះឯងចឹងថាឯងចឹងឯងកំទាន់អាគិតខ្វល់ឬគេចោតឯងមើលទៅវើខ្លួនឯងសិនចឹងណាអស្ណាឲ្យមើលទៅវើឲ្យសិនតែដូចការគេចោតឲ្យអត់ឥឡូវទៅវើឥឡូវគេចោតឲ្យចឹងគេថាឲ្យចឹងជាអាយ៉ងអាឆ្កែកអាកញ្ជះបំរើប្រយោជន៍បរទេសគេថាឲ្យចឹងអញថាឲ្យចឹងមុនអញថាឲ្យចឹងណាអញថាទៅវើឲ្យឯងអាកញ្ជះបំរើប្រយោជន៍ឲ្យយួនត្រង់ណាថាបំរើប្រយោជន៍យួនឥឡូវលើកហេតុផលត្រង់ណាបំរើប្រយោជន៍យួនទី1ណាទី1អស្ណាមញុះញង់ឲ្យខ្មែរបាច់បាក់តើវាមានហេតុផលអូវាច្បាមហេតុផលពីណាប្រដីមកថាស្ថានទឹកដីខ្មែរមានយួនមានខ្មែរបាក់លីឡងត្រូវបាយបាក់ដើម្បីគ្រប់គ្រងតែហេតុផលឡៃគាត់ជាហេតុផលប្រប្លកការយល់ដឹងទេហេតុផលដើម្បីទាញច្បាមយកដើម្បីប្រប្លកគេណាយល់ទេអាហួយហួយពីមាត់ទេណាដល់ពេលកូនខ្មែរអត់យល់ពីអាចចាប់គេយួនណាណាបាយបាក់ដល់ខ្មែររត់តែបាយបាក់ហ្នឹងឯងយួនចង់បានអត់ដល់រឿងឲ្យខ្មែរបំបាក់បាក់ខ្មែរហ្នឹងយួនចង់បានណាចុះឲ្យឃើញឯងធ្វើការងារឯងអាថាមិនបាច់បាក់បីរត់រួមដល់ពេលបាច់បាក់ឥឡូវខ្មែរដាច់ដោលីងយួនចង់បានឯងណោយួនចង់បានហ្នឹងហ៎យួនមួយហ៎ឯងបំផ្លាញសាសនាយួនរងឯងចង់បំផ្លាញបំផ្លាញសាសនាខ្មែរហ្មងណាណារំលាយសាសនាខ្មែរចង់បំបាត់អត្តសញ្ញាណខ្មែរហ្មងឃើញឃើញវារាល់ថ្ងៃឯងវាខំយកប្របីនេះបពធខ្មែរស្ទើរក៏ឯងច្របាំប្របីនេះឯងសង្ខាររបស់ប្របីនេះខ្មែរ
រួមនៅលើឆាកបោះប្រទេសយួនដើម្បីអីមិនមែនថាយួនពីស្រឡាញ់ប្រពៃណីខ្មែរឬមួយក៏ចង់គប់ពីថែទួស្អីណាច្រឡំថាយួនពីស្រឡាញ់ប្រពៃណីខ្មែរ No ច្រឡំហើយណាអត់ទេប្រពៃណីយួនមួយខ្មែរវាខំស្លៀកពាក់ក្អាវច្របាប់របស់ខ្មែរដើម្បីចាក់ស្រេះចែកច្រៀងរួមទូគ្នាអញ្ចឹងប្រពៃណីស៊ីចូលគ្នាហ្នឹងតែទៅបង្ហាញឲ្យអន្តរជាតិគេមើលមកកថាយួនមួយខ្មែរតែមួយគ្នាហ្នឹងបងប្អូនឃើញហ្នឹងតាខាងក្នុងនេះអាសនាបផ្លេកផ្លាយរឿងកកកកាយប្រពៃណីទៅវិញរំដោះសាសនាខ្មែរមកអោះអូអីហ្នឹងរត់ឆ្កាអាសនាសកម្មណាស់ជាមួយយួនដូចគ្នារឿងកកកកាយប្រពៃណីទៅវិញរំដោះសាសនាខ្មែរឲ្យទៅគួរទុកឲ្យទៅគួរបន្តុករឿងកកាយបុតលុបបាត់ចោលអោះអូស្អីហ្នឹងបើដើធ្វើតាមអនុវត្តតាមអាដេរឆានខុសវាសនាអាថោកទៀតអាក្បត់ជាតិចុយម៉ែហ្នឹងបើសិនជាអនុវត្តតាមអាក្បត់ជាតិអាដេរឆានហ្នឹងសួរថាលៀងមើលលៀងអត់មានស្អីក្រៅពីអណាគតតទៅមុខទៀតវាលៀងទេយួនខ្មែរគេបង្ហាញលើឆាកអន្តរជាតិឬមួយក៏បង្ហាញជាភូមិប្រជាពលរដ្ឋឲ្យដឹងថាប្រពៃណីនេះវាខ្មែរបើយួនចាស់ខាងក្នុងនេះអាសនាខុសរំលៀងរលឹកប៉ុណ្ណាក្រោយហ្នឹងដែរថាអាសនាមួយយួនវាត្រូវប្រយោជន៍ឲ្យយួនណាប្រពៃណីខ្មែរអាសនាខុសបំភ្លេចបំផ្លាញឲ្យយួនណាខុសបង្ហាញគេតែអាធិបតេយ្យខាងក្នុងអលិះហោអលិញអាសនាបដោបដិវត្តផ្នែកកម្រិតទៀតអលិញទៅជាខ្មែរអលិញអីគេហ្នឹងយួនចង់បានទេយួនចង់បានហ្នឹងហើយពីណាញុះញង់បាច់បាក់យួនក៏ចង់បានបំផ្លាញបំផ្លាញផ្លាញសាសនាប្រពៃណីវប្បធម៌ខ្មែរយួនក៏ចង់បានពីយ៉ាងយួនចង់បំផ្លាញផ្លាញប្រសងណាព្រះសង្ឃដែលមានចលនាលើទឹកដីខ្មែរដែលចូលរួមមកប្រពាក់ប្រពូនជាមួយនឹងពលរដ្ឋណាប្រជាពលរដ្ឋកសាងសង្គមជាតិឈឺចាស់ព្រមដែរនឹងទឹកដីការពារថែទាំទឹកដីនិងបញ្ចុលឲ្យមនុស្សចេះស្នេហាជាតិឲ្យបងប្អូនកូនខ្មែរទាំងអស់ចេះរួមរងគ្នាចេះស្នេហាជាតិណាស្គាល់អ្វីដែលជាជាតិនិយមពិតប្រាកដហ្នឹងចលនាប្រសង់មានន័យណាណាព្រោះហើយយួនចង់បំផ្លាច់ខ្លាញ់ប្រសង់ព្រោះអីប្រសង់គឺជាចលនាមួយដែលប្របាក់លេទឹកដីខ្មែរបំផ្លាច់អំផ្លាអត្តសញ្ញាណរបស់ខ្មែរយួនចង់បានណាបំផ្លាច់ប្រសង់ឲ្យធំនៅទឹកដីខ្មែរចុះអាស្ដាអាចោឆងជាពួកអាឈ្លើសង្គមដែលស៊ីត្រាំប្រពុតសាសនាពួកអាចោក្នុងសាសនាមកដួយមកអាថោកទៀតដែរលើកតម្លៃប្រសង់ដល់ណែអត់ដែរសោះឃើញអាស្ដាជួយប្រសង់ប៉ះណាប៉ះអីទាំងអស់យួនចង់បានទេយួនចង់បានទៀតណាបែកបាក់ក៏យួនចង់បានសាសនាលាយក៏យួនចង់បានប្រសង់អរុទ្ធក៏យួនចង់បានព្រោះទី4ស្អីគេអាស្ដាបញ្យលខ្មែរមិនអោយជិះឆ្អើខ្ញុំដែរយួនអត់អោយចង់ឲ្យយុវជនខ្មែរជិះឆ្អើទឹកដីខ្ញុំដែរនេះយួនណាយួនអត់ចង់ឲ្យខ្មែរយើងឈឺឆ្អើខ្ញុំដែរទេជាពិសេសគឺទឹកគឺយុវជនហ្នឹងហ្មងណាគេខកគេខំការពារគេឈឺចាប់គេផ្អើតង្វោតង្វោឈូឈូឆោឆោទៅព្រំដែនទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីណាឲ្យឈូឈូឆោឆោលេគេថាអាស្នាឯងអត់ព្រមយកគ្នាកូនចៃហើយពាក់មក LDP ទៅអត់មើលព្រំដែនផងលេងពីបាយគេចោទថាពួកឯងសពួកអាផ្អើតាមវងពួកឯងសពួកអាគេចលេងនយោបាយណាឃើញទេណាញុះញង់ឲ្យយុវជនមកឲ្យឈឺឆ្អើព្រំដែនពួកឯងដេកផ្ទះមកម្លឹបឡើងទៅវិញទៅមើលព្រំដែនព្រំដែនដែរព្រំដែនរតនាវិញណាយួនចង់បានទេយួនហ្នឹងយួនចង់បានទេបើហ្អាយអត់ទៅមើលព្រំដែនចឹងឲ្យយួនបោះដីចូលយកផ្ទះយកចូលយកទៅចូលបោះហ្អាយបើអត់ទៅមើលអូហ្អាយបើហ្អាយមិនទៅមើលទេមានន័យថាគេបោះបកគោចូលក៏ដោយគឺគិតថាហ្អាយអត់ទៅមើលផងចឹងមានន័យថាហ្អាយទទួលស្គាល់ថាទឹកដីទឹកដីរបស់បោះគោត្រឹមត្រូវត្រូវអត់អាដេរឆានហ្នឹងឯងរហប្រយោជន៍យួនមួយទៀតបែកបាក់អាលីអនុសាសនាប្រសងកលិមានយុវជនអត់ជឿចាររឿងព្រំដែនណាអាហ្នឹងមួយទៀតស្អីគេបញ្ចូលបងឲ្យជឿមិនបញ្ចូលមកបញ្ចូលមកអីគេបញ្ចូលកុំឲ្យខ្មែរកើតតូនណាកាប់បន្ថយប្រជាជនខ្មែរយួនចង់បានទេចង់បានទៀតណាព្រោះហើយបដិវត្តផ្នែកគំនិតផ្នែកគំនិតខ្មែរអត់មានអីលើសពី
ប្រពៃនេះទំនៀមទម្លាប់សាសនាបព្វធម៌អរិយធម៌ដែលជាប្រពៃនេះរបស់ខ្មែរនេះផ្លាត់កំណត់របស់ខ្មែរណាផ្លាត់កំណត់របស់ខ្មែរហើយផ្លាត់កំណត់មួយទៀតដែលយល់ដឹងអំពីប្រវត្តិសាស្ត្រក្នុងការឈ្លានពានទឹកដីពីយួនណានឹងចងចាំនៅអ្វីនៅអ្វីដែលជាទឹកដីរបស់ខ្មែរចងចាំនៅអ្វីដែលជាអតីតកាលរបស់ខ្មែរអតីតកាលរបស់ខ្មែរគឺជាអីគេអតីតកាលរបស់ខ្មែរគឺប្រពៃនេះទំនៀមទម្លាប់សាសនានឹងយល់ដឹងអំពីប្រវត្តិសាស្ត្រក្នុងការឈ្លានពានទឹកដីពីយួនណាបើអាសនាវិញខ្មែរយើងបោះបោះអាក្រិតចាស់ចាស់ចោលអស់ទៅទៅបាក់បែកដកឲ្យទលាទទួលយកជំនឿចិត្តផ្សេងដែលគេស្រឡាញ់យើងទុកបងជាបងជាប្អូនឲ្យបោះបោះសេចក្តីជាងទៅមនុស្សនេះគ្នាទេណាកុំឲ្យជាប់សាច់ជាប់ឈាមទៅពាក់ជប៉ុនជាមួយពូសាសខ្មែរណាអាសនាណាពណ៌អាសនាឲ្យត្រូវបងប្អូនអរគ្នាបើពណ៌ត្រូវទេអាលៀសហើយណាព្រោះអីរាល់ថ្ងៃនេះអាសនាខ្ញុំថាអារីវាអាយងជាលក្ខណៈទង្វើរបស់វាទង្វើរបស់អាខំវាសនាគឺជាទង្វើដែលរកប្រយោជន៍ដែលយួនទង្វើអាសនារាល់ថ្ងៃគឺធ្វើឲ្យគ្រប់បាច់យ៉ាស្របនឹងយួនចង់បានណាអត់ចៃដន់ទេបងប្អូនតិចច្រឡំថាចៃដន់ចុះអាសនាវាពងទៅបញ្យលមិនឲ្យជាតិមានព្រះបំផ្លាញប្រសងអត់ចៃដន់អត់ចៃដន់ទេទីពីរអាសនាបញ្យលមិនឲ្យកាត់កូនខ្មែរប្រជាជនកាច្រើនមិនចៃដន់ទេអាសនាចង់រំលាយសាសនាមិនអត់ចៃដន់ទេអាសនាវាបបផ្លៃសាសនាអត់ចៃដន់សាមញ្ញនោះឲ្យខ្មែរបបាយបាក់ខ្មែរក៏អត់ចៃដន់ដែរមើលទៅបងរួមជុំគ្នារស់មើលយួនចង់បានទេយួនចង់បានណារួចកុំថាឲ្យបេះដូងសកលណាបេះដូងសកលនៅប្រទេសផ្សេងអាចថាតែនេះខ្មែរស្ថិតនៅស្ថានភាពអីគេតែហែងបបផ្លៃបំផ្លាញខ្មែរនេះអត់សកលជាមួយខ្មែរអាចចង់សកលណាសកលកុំសកលទៅដីខ្មែរពួកខ្មែររស់ថ្ងៃនេះក្រោមស្ថានភាពបបាក់បបិតលំបាកលំបិនណាណាតិចទៀតតិចទៀតខ្មែរបាក់អត្តសញ្ញាណហើយបាត់ជួភាសាតែខ្មែរជាមិនដែលដីលោកនោះហ្មងសកលលោកនោះហ្មងណាអាស្នាវិកំពុងតែបំភិតបំផ្លាញបំបត្តិពុជសាខ្មែរក្រោមរូបភាពឲ្យខ្មែរយើងអស់ចិត្តអស់ចង់ជាមួយនឹងពុជសាខ្មែរឲ្យដកសេចក្តីណាឃើញអាស្នាវិញុះញង់បង្កើតរូបភាពឈឺចាប់ដើម្បីបំបាយបំបាក់ខ្មែរណាឲ្យជន់ចិត្តឲ្យពួកអាស្បារីគោលដល់កុំឲ្យដកសេចក្តីចេញទៅណាកុំឲ្យជាប់សាច់ជាប់ឈាមជាមួយនឹងពុជសាមួយដឹងណាបងប្អូនទាំងអស់គ្នាអាស្នាតើពណ៌វាត្រូវកោដៅណាមិនមែនចៃដន់ទេអាស្នាហើយមិនមែនចៃដន់ទេហើយក្រៅរំលឹកណាខ្លាចយួនភ្លេចខ្លួនឯងហើយខប់ដាស់ទឿនណាឲ្យយួននឹងបង្កើតស្មារតីក្នុងការគ្រប់គ្រងខ្មែរបន្តទៀតឯងការពិតចឹងតាបាត់ខ្មែរឬបំរើរួចបើប្រប្រាស់អត់កើតសោះមកពីអាស្នាវាដាស់ជឿនផងអីផងណាហូជីមិញនិយាយតែកម្ពុជាប្រកគ្នាគេតែមិនមែនហូជីមិញនិយាយណាអាស្នានិយាយនឹងសិតអីណានៃទឹកដីហ្នឹងដែរពួកយើងខំគ្រប់គ្រងកណ្ដាលបបអបិគេបើយើងមិនបង្កើនការគ្រប់គ្រងភ្លេចខ្លួននឹងខ្លាចច្បាស់ជាខ្លាចទៅជាកលាស់បន្តិចច្បាស់ជាខ្លាចទៅជាទឹកដីទៀតជនជាតិភាគតិចនៅទឹកដីខ្លួនឯងដែរខំកណ្ដាលបិគេអានេះភាសាអាសនាវៀតវៀតនិយាយថាទេហូជីមិញនិយាយទៅកម្ពុជាប្រទេសវៀតណាមតែមិនមែនហូជីមិញនិយាយទេអាសនានិយាយទៅកម្ពុជាប្រទេសវៀតណាមដែរនៅទឹកដីខ្មែរណាឲ្យខ្លាចគេភ្លេចខ្លួនណាការពិតអាសនានេះមួយសាហាវណាស់ថ្ងៃមួយថ្ងៃខំតែលើកទស្សនៈរបស់ហូជីមិញកូនចៅគេមួយថ្ងៃមួយមួយមួយលើកទស្សនៈរបស់ហូជីមិញប្រផុសផលគ្រប់គ្រងទស្សនៈហូជីមិញយូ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 ទៅអាសនាអាសនានាំទៅហូជីមិញទាំងអស់យូទឹកដីខ្មែរស្រុកហូជីមិញទាំងអស់បពែបរោះខ្មែរលឺថាតាមគ្នាមិនដាច់ឃើញធ្វើឃើញសេចក្ដីខ្លះហ្នឹងអាសនាវាថាបពែបរោះខ្មែរលឺថាតាមគ្នាមិនដាច់ឃើញធ្វើសេចក្ដីខ្លះវាប្រផុសទស្សនៈរបស់ហូជីមិញអាយពួកអាក្រុងប៉ារីកូផុសពេញហូជីមិញទាំងអស់ឥឡូវបងប្អូនដល់គ្នាឃើញទេឃើញពួកអាក្បារីកូវារងឯងវាប្រពន្ធតែបំផុសបំផុលរឿងហូជីមិញទេឃើញទេឥឡូវស្អីពួកវាកំពុងតែធ្វើស្អីគ្នាពួកមិនដឹងទេអត់ដឹងខ្លួនទេណាអញឈឺចាប់
អញបារម្ភណាអញឃើញហានិភ័យទៅមុខទៀតបើសិនជាអាសនានោះមានវត្តមានទឹកដីខ្មែរហើយនឹងអនុវត្តតាមវាអលីហាន់ហោចណាអាទេរឆានការពិតខ្ញុំថាទង្វើអាសនាគឺជាទង្វើក្បត់ជាតិណាទង្វើក្បត់ជាតិដោយខ្មែរយកដឹងទង្វើបកគលខំអាសនាគឺជាទង្វើក្បត់ជាតិដែលខ្មែរមិនអាចមើលដឹងណាបំបត្តិពុទ្ធសាសន៍ខ្មែរក្រោមរូបភាពដែលវាញុះញង់បដូរផ្នែកគំនិតអតិចរិតខ្មែរឲ្យអស់ចិត្តអស់ចង់ពុទ្ធសាសន៍ខ្មែរនឹងបោះសិទ្ធខ្មែរទៅអស់បាត់អលីងសិជាខ្មែរបាទបងប្អូនទាំងអស់គ្នាខ្ញុំនិយាយដល់អត់ចង់ទៀមទាអ្វីពីបងប្អូននេះក្រៅពីចង់ឲ្យបងប្អូនយល់ដល់អ្វីដែលខ្ញុំនិយាយហើយនឹងស្ទាក់ដល់អ្នកគ្នាចែករំលែកឲ្យកូនខ្មែរទាំងអស់ទូទាំងប្រទេសនឹងទូទាំងប្រទេសខ្មែរឲ្យយល់ដឹងដល់អ្នកគ្នាព្រោះអាសនារាល់ថ្ងៃវាថាវាមកសង្គ្រោះមកទៀមទាដល់អ្នកជួយទៅជួយ